អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនធម្មតាក្រៅពីការងារសិល្បៈតារាខ្មែរទាំងនេះក៏មានមុខងារក្នុងជួររាជការផងដែរចាថាតើតារាណាខ្លះនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមុននឹងឈានជើងចូលវិស័យសិល្បៈមានតារាខ្មែរជាច្រើនបានឆ្លងកាត់នៅការប្រកួតប្រជែង ក្នុងកម្មវិធីជាច្រើនទើបអាចខ្លាយទៅជាតារាដែលមានប្រជាប្រិយភាពនិងមានមហាជនគ្រប់ទិសទីស្គាល់តែក៏មានតារាខ្លះបានចូលវិថីមួយនេះដោយចៃដន្យហើយមានមិត្តភ័ក្តិឬបងប្អូនដែលជាអ្នកណែនាំឲ្យចូលវិស័យសិល្បៈមួយនេះផងដែរកាលដែលបានចូលវិស័យសិល្បៈទាមទារឲ្យសិល្បករសិល្បការនី មានទេពកោសលនិងសមត្ថភាពខ្ពស់អមជាមួយនឹងរូបសម្បត្តិសមល្មមផងនោះទើបធ្វើឲ្យខ្លួនកាន់តែទទួលបាននៅកេរ្តិ៍ឈ្មោះល្បីល្បាញយ៉ាងឆាប់រហ័សជាការពិតការដែលធ្វើជាតារាក៏ជាការងារមួយដែលមនុស្សភាគច្រើនតែងតែប្រាថ្នាព្រោះអាចមានមហាជនស្គាល់និងចូលចិត្តច្រើនហើយអាចរកប្រាក់ចំណូលបានច្រើនទៀតផង តែក្រៅពីជាតារាមានទស្សនិកជនទទួលស្គាល់នៅស្នាដៃហើយគេក៏ឃើញតារាខ្មែរជាច្រើនបាននាំគ្នាប្រកបមុខរបរបន្ថែមដូចជាបើកនៅមុខជំនួញថែមទាំងបានបង្កើតនៅប្រែនមានឈ្មោះខ្លួនឯងផ្ទាល់ផងដែរមិនត្រឹមតែប៉ុណ្ណោះបន្ទាប់ពីមានមុខរបររកស៊ីក្នុងនោះមានសិល្បករសិល្បការនីពលមានរូបបានជ្រើសរើសនៅជំនាញបន្ថែមដែលបានចូលខ្លួន ធ្វើការងារមានទូនាទីនិងមុខងារក្នុងជួររាជការគឺជាប៉ូលីសផងដែរចង់នឹងទេថាតើមានអ្នកណាខ្លះតោះទី1លោកព្រាបសុវណ្ណទី2លោកហេងប៊ុនលៀមទី3លោកសុករសាទី4លោកផលសុវណ្ណដានីន ទី 5 លោកជាលៀងឆេទី 6 អ្នកនាងខាន់សុខឃឹមទី 7 អ្នកនាងនូទឹមស្រីនានក្រៅពីនេះក៏មានតារាមួយចំនួនដែលមានតួនាទីនៅក្នុងការងាររាជការផ្សេងៗគ្នាផងដែរ ចា៎នេះគឺជាវត្តមានតារាទាំង7ដួងដែលមានឈ្មោះក្នុងជួររាជការក្រៅពីការងារសិល្បៈ ដែលមានបងប្អូនមួយចំនួនបានដឹងហើយក៏មានបងប្អូនមួយចំនួនទៀតមិនបានដឹងផងដែរថ្ងៃនេះយើងខ្ញុំបានធ្វើការលើកឡើងជម្រាបជូនបងប្អូនទាំងអស់គ្នាក្រៅពីការងារសិល្បៈតារាទាំង7ដួងនេះក៏មានមុខងារនិងតួនាទីដើម្បីប្រទេសជាតិផងដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា